បាទគេស្នើសុំមួយថៃនេះជាកីឡាអូឡាំពិកពិភពលោកអញ្ចឹងគេជាម្ចាស់នៃមរតកមួយថៃព្រោះតាសៀងគេមួយមួយគឺគេមួយគឺគុណហ្នឹងហើយបាទថៃហ្នឹងគឺគុណថៃហើយដល់ពេលមួយថៃហើយដល់ពេលប្រមួយថៃវាវាយមិនអាមួយថៃវាវាយដោយគុណខ្មែរបដាសេរីហ្នឹងហើយវាមានវាយវាវាយអញ្ចឹងណាវាទៅអាឈ្មោះវាហ្នឹងចាភ្នំយូរ៉ាន់ណាចាភ្នំហើយយូរ៉ាន់ទៀតមកព្រោះវានៅអំភើដងរ៉ាក់នៅចង្វាត់សេរីនប្រទេសសៀមប្រទេសថៃគាត់ឈ្មោះថាចាភ្នំយូរ៉ាន់កែឆេះគ្រប់ត្រួតហើយឈ្មោះគេ brand គេ Hollywood នោះគឺតូនីចាតូនីចានេះចាផ្លយអានេះគេឥឡូវគេសម្បើបើអានេះវាមិនដឹងធ្វើម៉េចបាននិយាយរកវាដែរបើយើងជឹងរកវិធីសាស្ត្ររកនឹកបាននិយាយរកវាវាធ្វើម៉េចបើចង់និយាយរកវាចង់ live វីដេអូទៅវានិយាយរកយើងវិញហើយយើងប្រាប់វាយើងថាចេះអឺអាល្មើសគុណនេះយើងហៅវាល្មើសគុណអញ្ចឹងណាយើងហៅវាអញ្ចឹងហ្នឹងអឺអាល្មើសគុណអញអាចារ្យធំអញទៅដល់ផ្ទះហែងចាំមើលណាអញទៅដល់វត្តលោកតាសុចលោកតាសុចកន្លែងលោកទេសកន្លែងកន្លែងហ្នឹងអញទៅដល់អញទៅដល់ផ្ទះបងខុងខុយបងចិនសៃចៃបងស្មានឆៃណាបងដាវអនហែផ្ទះម៉ែអ៊ូហែងហ្នឹងគឺនៅជាប់ផ្ទះខុងខុយហ្នឹងជាប់បងខុងខុយហ្នឹងផ្ទះម៉ែអ៊ូហែងហ្នឹងតាមខ្ញុំយូរ៉ាន់អានឹងដឹងធ្វើអត់ប្រាប់វាបានផងយើងចេះឡាយតែគ្នាយើងគឺថាយើងនឹងចេះតែនិយាយចង់ឡាយវីដេអូទល់វាចឹងប្រាប់វាថាម៉ែអ៊ូហែងនិយាយខ្មែរដល់អញទេម៉ែអ៊ូហែងហ្នឹងជំរាបសួរម៉ែជំរាបសួរឪសវត្តីម៉ែសវត្តីផគាត់ថានិយាយខ្មែរទៅខ្ញុំនៅចេះខ្មែរថាចុកបាទវាខ្មែរណាវាខ្មែរសរិនទេការវាមិនតាន់ល្បីវាមកប៉ុស្តិ៍លេខ3ស្រុកខ្មែរនេះបងប្អូនចាំប៉ុស្តិ៍ល្បីនៅបើកហ៎បាទកាលពី10ឆ្នាំជាងមុនវាមកស្រុកខ្មែរវាប្រាប់ថាវានឹងខ្មែរសរិនហើយដល់ពេលវាបានទៅ Hollywood ឥឡូវនោះវាគេថាមើលថាស៊ីបាយអ្នកណាដឹងគុណអ្នកនឹងអញយល់ថាស៊ីបាយអ្នកណាដឹងគុណអ្នកនឹងប៉ុន្តែហ្អាយជាខ្មែរនោះហ្អាយក៏ល្មើសគុណដូនតាមែនហ្អាយក៏ឈាមហ្អាយនេះអាថោកទាបអាដេរឆានណោអាមនុស្សសពេតតោអានេះវាពិបាកណាស់បងប្អូនអញ្ចឹងវាល្មោះអញ្ចឹងគាត់ថាយើងនិយាយទៅវាអត់មានវានៅក្នុងនឹងផងយើងនិយាយតែយើងហ្នឹងហើយបងប្អូនខ្មែរប្រហែលអ្នកដែលជឿឆ្អាល4 500អ្នកហ្នឹងតនេះបានមកមើលមក10ជាងមកនេះណាទៀតបាទចឹងហើយម៉ែឪវិញនិយាយខ្មែរច្បាស់តែងហ្នឹងហើយមិនបាទពីណាគេខមមិននិយាយថាថ្ងៃ30account Facebook ជាអសអត់ឈ្មោះពិតប្រកបខ្ញុំអត់ដឹងកីឡាករមួយណាទេខមមិនកីឡាករឈ្មោះខ្លួនឯងផងហើយមនុស្សនៅពេលដែលលុយលៀបសការៈឋានៈទូនទីវាក្របហើយណាមនុស្សប្រាថ្នាអានឹងហើយមនុស្សសម្លឹងអានឹងហើយខ្ញុំជឿថាគឺ everything អ្វីៗវានឹងផ្លាស់ប្ដូរមុននឹងខ្លួនឯងល្បីខ្លួនឯងខ្មែរសរិនគាត់ទៅទំចេញកាយឆេះតបោខ្លួនឯងខ្មែរសរិនណាឥឡូវគាត់នឹងអាយុ41ឆ្នាំហើយបងចាព្រំយូរ៉ាន់ហ្នឹងណាអឺតូនីចាគេឈ្មោះតូនីចាដល់ពេលឥឡូវនោះគេនិយាយសិតថាគុណខ្មែរហ្នឹងបាច់ឲ្យយើងយល់សពអីពេកទេកុំហួងហែងតែរបស់យើងពេកណាអឺកុំហួងហែងរបស់យើងពេកអញថាបងអូនអញអត់ដែរមានប្រាក់ខែស៊ីទេអញអត់ដែរមានលុយបើប្រណាទេលុយអញណាអឺចេកធីឯស្មាចាស់ខ្ញុំយូរ៉ាន់ឃើញខមមិនអសងលេអាយរីលីវ៉ាន់ធូទៅមកខលតែលោកព្រះ
ខ្ញុំ live ទៅដោះអាវថាបើខ្ញុំ live បើខ្ញុំ live ពាក់អាវបងប្អូនអត់ស្គាល់ខ្ញុំទេណាហើយបងប្អូនចំណាំបើខ្ញុំ live ពាក់អាវគឺ live ធម្មតាហើយតែតែខ្ញុំ live ដោះអាវខ្ញុំប្រាប់បងប្អូនឯងខ្ញុំបើកឆាកប្រយុទ្ធតែហ្មងអាហ្នឹងគឺខ្ញុំ live ដោះអាវហើយណាអឺហើយបងប្អូនឡាខមមិនថាអាតូនីតូនីឆ្កែអឺតូនីចាហ្នឹងអាហ្នឹងឆ្កែចាយេបងប្អូនណានេះឈឺចាប់យើងឯងទៀតហ្មងតើបបធរដោយសារជាតិប៉ុណ្ណាជាធំអញអញអស់ចិត្តនិយាយត្រង់នេះសៃរៀលធ្ងន់ណាស់សៃរៀលជំរាបសួរម៉ាក់មីងអ្នកគ្រូវ៉ាន់អាខ្មែរឈាមម៉ែឲ្យចរូនចតាវាខ្មែរនោះណាដែលវានៅខេត្តចង្វាត់សេរីនប្រទេសថៃហ្នឹងបាទអាតូនីចាហ្នឹងកាយចេះឈងហោះហ្នឹងឥឡូវនេះវាលេងខ្មែរហើយវាអស់ខ្មែរហើយវាលេងល្អជាមួយយើងហើយបាទវាជាជាតិសៀមហើយវាបានបោះសារមួយមកសិរាខ្ញុំសុំកត់សម្គាល់បន្តិចវាសេគុណខ្មែរនេះកុំអោបកសោពេកវាសង់វានៃវាសេវាចង់ថាយើងសៃភាសាទៀតវាថាយើងស្រឡាញ់អួអោបកសោអាហ្នឹងថានេះអញទៅថតដល់ប្រាសាទបាយ័នអាតូនីយ៉ាអាតូនីចាអញផ្ដាំទៅអាប្រទេសសៀមហើយកើតនៅសតវត្សចុងសតវត្សទី13ផងណាអឺបើឯងជាសៀមអញហៅថាឯងតាសៀមបើទៅណាប្រទេសឯងហ្នឹងអាពូជឯងហ្នឹងឯដឹងហ៎ប្រទេសឯងហ្នឹងកើតអត់តន់ដុំថ្មអង្គរវត្តអត់តន់ដុំថ្មប្រាសាទបាយ័នទេណាអត់តន់ទេហើយយាយអាពូជឯងនេះគឺជាកុលសម្ព័ន្ធមួយជាជនជាតិភាគតិចនៅប្រទេសខ្មែរអញទេជានៅអាណាចក្រខ្មែរទេខ្មែរផែអញទេអញ្ចឹងឯងកុំឲ្យសោះណាអាយកុំមកសោះអញយល់ថាឯងនឹងវាមានហើយអ្នកមានហើយមានលុយផ្សាយប្រាប់ពិភពលោកថាហើយមានវប្បធម៌នេះហើយមានរបាំនេះណាអញយល់ប្រទេសឯងកើតសង្គ្រាមវាចំពេលដែលហើយកំពុងតែសុខសប្បាយហើយផ្សាយប្រាប់ពិភពលោកប៉ុន្តែដល់ពេលអញត្រូវរើបំរាស់ដល់ពេលអញត្រូវប្រាប់ពិភពលោកដែរណាអឺថាពួកឯងនេះគឺជាចោរគឺជាចោរទេហើយកុំតាំងខ្លួនពេកណាហើយនៅចម្លាក់ប្រាសាទបាយ័នអញទៅថតផ្ទាល់រូបមុខកតោណាបុគ្គលបុរាណខ្មែរហើយមើលអាចផុសក្នុងភេកអាចារ្យធំនគរនេះហើយមើលអាចផុសអឺសៀឲ្យវាមើលផងបងប្អូនតិចអត់តាន់បានសៀតែតាំងអត់ដឹងរឿងអីបងអត់ទេចូលទៅភេកអាចារ្យធំនគរនេះចូលទៅហើយរូបអាចារ្យធំពាក់ក្បាត់កលុយដែរណាដាក់ក្នុងភេកហ្នឹងមិនមែនដោះអាយចឹងទេសង្ហាដែរពាក់ក្បាត់កអៅសអីលុយដែរចូលទៅមើលទៅឃើញហើយផុសហ្នឹងគេសៀបាន 2,000 អ្នកជាងបាទគ្រាន់តែសៀវាអត់ធ្ងន់អត់ហត់ទេបាទជួយគ្នាកុំឲ្យខ្ញុំស្រេចបកាច់បកិនតែឯងចឹងហត់ណាបាទខ្ញុំថតពីម្ចាំងមកតែម្ដងបាទប្រាប់ឯងថាឯងកុំភ្លឺអីសោះអញមាននៅម្ចាំងហើយកុំភ្លឺអីសោះឯងចង់បានមកអីក៏មានដែរបាទទៅថតទាំងអស់ហើយបងប្អូនខមមិនអាចារ្យធំមិនមែនអីទេសុំលើកដៃផងណាអេខ្ញុំអត់មានទូនាទីផងអាចារ្យធំខ្ញុំអត់មានធ្វើអីក្នុងក្រសួងទេខ្ញុំបងថាឆ្នាំបាយចាំម៉ែឪខ្ញុំមិនបានផងចាំប្រពន្ធកូនខ្ញុំបានខ្ញុំក៏ចឹងដែរអាចារ្យធំក៏ចឹងដែរមានស៊ីប្រខែដែរណាបើថាធ្វើម៉េចបាទបើថាធ្វើម៉េចត្រូវផ្ដើមពីការជឿឆ្លាតព្រោះខ្ញុំបានផ្ញើសារជូនបងប្អូនហើយជោគវាសនានៃមរតកវប្បធម៌របស់ដូនតាគឺស្ថិតក្នុងកណ្ដាប់ដៃរបស់យើងគ្រប់គ្នាមិនបោះឪក្រសួងនឹងទេមិនបោះរដ្ឋមន្ត្រីក្រសួងវប្បធម៌ទេមិនបោះសហព័ន្ធមកកតោងទេបាទមិនបោះក្រសួងអប់រំនឹងខ្វល់ពីអសជាតិទេបោះយើងអានេះនិយាយបាទអញ្ចឹងយើងត្រូវតែផ្សែយើងត្រូវតែផុសយើងត្រូវតែនិយាយគុណយើងជាបានមុនគាត់ឲ្យគាត់ឈឺក្បាលចុយពួកនេះក៏វាផុសមែនអីគេមិនដេកលក់ដូចពួកលោកឯងណា
គេអត់មានយកលុយក្រសួងចាយណាបាទគេឈឺចាប់ចឹងគេខ្មែរចឹងលោកឯងឃើញគេឈឺចាប់អត់លោកឯងអត់នៅស្ងៀមបាត់ចាក់ក្រិតពួកដល់ឲ្យមកជលួយមកជលួយបុកក្រិតឯងឲ្យឈាមក្រិតកសាក្រិតមើលអត់ទេនិយាយមិននិយាយលេងនិយាយខឹងនិយាយខឹងតិចបាត់កសាទៀតអត់ទេអត់យកទេបាទឲ្យតឲ្យយកអើនិយាយកំ្លែងបាទនិយាយវិញឲ្យបាត់កសាឈឺចាប់ដូចមែនកលាករផ្ដាល់តិចនិយាយនិយាយអាយដំតែមើលតែគុំគុំនិយាយចឹងណាគុំនិយាយចឹងហៅមកពមៀនអីអត់ទេអត់មានស៊ីប្រាក់ខែតែមើលទេនិយាយហើយប្រាប់ហើយអាយដំតាមមើលប្រធានសហព័ន្ធកលាប្រដាល់សុកខ្មែរតិចនិយាយនិយាយហៅអាចារ្យធំមកពមៀនណាហើយនិយាយចឹងមិនត្រូវគុំបកកអេអត់ទេអត់ស៊ីប្រាក់ខែនិយាយហើយយ៉ាត់អន់ចិត្តដល់គ្នាណាអឺយ៉ាត់ឡាយដាក់កសែតអាយដំតែមើលផ្ដាំទៅផងណាអស់សារព័ត៌មានណាបានស្ដាប់ហើយកាត់អាឡៃអាយ៉ាធំនិយាយប៉ុណ្្នឹងហើយប្រហោះឲ្យឯអាយដំស្ដាប់ផងតែនិយាយនិយាយឯងកុំបញ្ជោះបកកបញ្ហាដាក់គេអញ្ចឹងអាចារ្យធំឯងត្រូវចូលសហព័ន្ធប្រមានទេមិនស៊ីប្រាក់ខែទេអាយដំប្រាប់ប្រហើយអត់មានស៊ីជូវអាយដំឯងអត់មានអាយដំផោមកោបទេតាភ្លឺថាភ្លឺឯងឥឡូវចောင်းនឹងប្តឹងអាចារ្យធំដាក់គុកទៅទំកាត់កូនមួយផងអាអាចមានទៅស៊ីប្រាក់ខែឯងទេតាំងពីដើមមកភ្លឺអញ្ចឹងឆ្លើយអញ្ចឹងអត់មានទៅខ្លាច់បនអាណាទេអាយដាភ្លឺថាភ្លឺ300រៀលក្នុងកម្លៃនេះវាបើហើយណាអីអាថៃនោះវាតោមកឯងនេះដល់កលាករសុកខ្មែរនេះគ្នាឈឺចាក់គ្នាតោទៅវិញហើយគេទៅពមៀនពមៀនស្អីពមៀនបលិសបលិសពមៀនពមៀនបលិសពមិសពលៀនលឺតាមកហើយមកអីស្អីស្អីស្អីគេណែមើលរដ្ឋមន្ត្រីថៃប្រកាសយកមួយថៃដាក់កីឡាអូឡាំពិកពិភពលោកទៀតអឺហើយហាមួយថៃវាវាយមិនចាញ់មិនវាខុំមិននេះពិភពលោកវាយក្នុងវត្តនេះវាខុំចេះអេវាខុំចេះអឺនេះអឺវាខុំចឹងតាបាទអឺដល់ឯងវិញពិភពលោកលោកក្នុងវត្តបាទទៅខុំក្នុងវត្តវិញកីឡាករអត់កន្លែងដេកទៅសុំវត្តលោកដេកទៅខុំក្នុងវត្តដល់ពេលថៃវាសុំដាក់ពិភពលោកមែនតើដាក់ world you know world បាទworld sport ដល់ពេលខ្មែរឯងពិភពលោកដែរលោកក្នុងវត្តទៅសុំលោកអឺខ្ញុំកីឡាករខ្ញុំអត់ like ដេកទៅសុំលោកនៅបាទអញ្ចឹងខូចអញ្ចឹងណាហើយយើងកាន់ជើងគ្នាយើងទៅយើងថាឲ្យវាទៅស៊ីប្រាក់ខែថៃមែនសន្តិភាពអីមែនធ្វើឲ្យលោយឲ្យការទូតអីពេកអើការទូតពេកតើតាអស់អាលីងអស់កែនមួយឯហ្នឹងអាចទៅនិយាយកន្លះឆ្នាំមុនទៅនិយាយ3-4អាទិត្យមុនឥឡូវថៃឈើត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 កែនខងឆាតឡាវឈើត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 កែនខងឆាតឡាវបាទតែយកកែននោះមកអញផ្លុំឌឺមកអាចចេះផ្លុំបាទយកហើយប្រាប់អឺឥឡូវកែនគេយកបានហើយប្រាប់ខាងក្រសួងវប្បធម៌ផងចាប់ពីថ្ងៃនេះទៅឈប់ឲ្យសិល្បករណាកាន់កែនផ្លុំតាផ្លុំផ្ទះបាញ់ដាប់រាសា 1.6k នឹងលោកត្រូវឈឺចាប់ថាវាជារបស់យើងមកដល់វប្បធម៌នេះកុំចាំក្រសួងលោកធ្វើការគេលោកលោកលវលច្រើនណាអាយដំលោកច្រើន